អកុសលតែបានដែរបានជួយនៅទីណាលោកអ៊ុយប៊ុនមីបានជួយផ្ដាល់ផ្ដាល់ព័ត៌មានក៏ដូចជាឯកសារនេះឬពិតទៀតគាត់និយាយការពិតបាទនិយាយពីអ្វីដែលយើងលើកឡើងនៅប្រធានបទថ្ងៃនេះនៅទីណាបាទប្រយុទ្ធใกล้អវសានបាទមានន័យថាពួកគេទាំងអស់នេះបានប្តេជ្ញាថានឹងធ្វើឲ្យលោកប្រយុទ្ធ លៀលែងចេញពីតំណែងហើយបើមិនព្រមលៀលែងចេញពីតំណែងហើយឈានទៅដល់ការដេញប្រឆັບចាប់ប្រភេញឬក៏មានទំនាស់មានរឿងដល់ថ្នាក់បង្ហោឈៀមប្រជាជននៅកណ្ដាលទីក្រុងម្កាក់នោះអវសានក៏ដូចជាអនាគតរបស់លោកប្រយុទ្ធក៏នឹងទៅតាមនឹងដែរនេះតាមអ្វីដែល រោគចក្រភពផានក៏បានលើកឡើងពីព្រោះមិនបានថាអញ្ចឹងគាត់មើលឃើញថាការដែលលោកប្រយុទ្ធចោះចេះមិនព្រមចោះចេញពីតំណែងដោយដោយស្រ៊ូប៊ូលឲ្យនៅតែចោះចេះក៏ដូចជាប្រកាសថាគាត់មិនចេញពីតំណែងទេកាន់តែដេញគាត់គាត់នៅកាន់គាត់កាន់តែប្រាញនាល នៅដើម្បីចောက်អាណត្តិរបស់គាត់និយាយទៅណ៎ទេណាយើក៏ក៏យល់ពីចិត្តមនុស្សដែលកំពុងកដឹកនាំប្រទេសដែលមានអំណាចនៅពេលបច្ចុប្បន្ននេះគឺរដ្ឋប្រយុទ្ធហើយក៏កពួរដឹកនាំប្រទេសកំពុងប្រឹងធ្វើការងារដែលគាត់និយាយថាគាត់ប្រឹងធ្វើការងារបើគាត់មិនប្រឹងទេវាយ៉ាប់ជាងនឹងទៀតប្រទេសថៃអានេះអានេះគាត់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 និយាយអញ្ចឹង ក៏ប៉ុន្តែដោយមើលមកមួយជុំទៀតមកខាងទៀតពួកដែលប្រឆាំងជាមួយរដ្ឋាភិបាលហ្នឹងមុនឃើញថាវាអត់មានអីរីកចម្រើនទេតាមដែលរដ្ឋាភិបាលដឹកនាំប្រទេសមក7ឆ្នាំហ្នឹងវាមិនឃើញតែមានការថមថយថមថយនឹងគ្លេកចំធ្វើឲ្យសេដ្ឋកិច្ចបាក់ពាល់ក៏ប៉ុន្តែរដ្ឋាភិបាលក៏ក៏ឆ្លើយទៅវិញថាវាដោយសារ Covid-19 ការបាក់កកសេដ្ឋកិច្ចហ្នឹងវាមិនមែនតែប្រទេសយើងទេពីផលនោះទាំងមូល របស់ឈមទៅនឹងបញ្ហាសេដ្ឋកិច្ចដោយសារ Covid-19 ហើយលេខារបស់លោកប្រយុទ្ធក៏បានសន្តានាសម្ភាសឆ្លៃឆ្លងគ្នាជាមួយនឹងលុបចាត់តម្ខន់ភំផាន់ដែលជាមុតចាស់របស់គ្រានឹងគឺរ៉ាំបូអ៊ីសានោះដែលនៅអឺរហោមិនដែរតែឥឡូវរត់ចံនៅជាមួយនឹងខាងលោកប្រយុទ្ធហើយបានទៅជាលេខាអឺរោមលេខារោមរបស់លោកប្រយុទ្ធច័ន្ទអោឆាបាននិយាយថា ឥឡូវហ្នឹងសុំអោយអត់ធ្មត់បន្តិចបានទេពីព្រោះឥឡូវហ្នឹងយើងកំពុងតែប្រយុទ្ធកំពុងតែប្រកាសសង្គ្រាមអា COVID-19 កំពុងបประกាសសង្គ្រាមជាមួយនឹងប្រជាជនរបស់យើងដូច្នេះភារកិច្ចនឹងតួនាទីកាងាររបស់រាជរដ្ឋាភិបាលថៃឥឡូវហ្នឹងគឺវាធ្ងន់ធ្ងរណាស់ទៅហើយសម្រាប់ប្រយុទ្ធប្រឆាំងជាមួយ COVID-19 ហើយឥឡូវហ្នឹងរោគចាក់តពនឯងមកបង្គោលប្រកាសដើម្បីអោយមានការចេញមកតបវិញ ប្រឆាំងជាមួយលោកប្រយុទ្ធវាធ្វើឲ្យវាប៉ះពាល់ទៅដល់ការត្រឹកខំប្រឹងប្រែងនឹងការងារដែលរដ្ឋាភិបាលថៃកំពុងតែខំខិតខំនេះសុំសិនបានទេនេះលេខារងរបស់លោកប្រយុទ្ធបាននិយាយជាមួយនឹងលោកចក្រភពហុមផានលោកចក្រភពហុមផានថាពេល7ឆ្នាំមកហើយមិនក៏មិនប្រឹងមកប្រឹងមកពេលរដ្ឋាភិបាលខូវីដខូវីដត្រឹងដូច្នេះ ពូឯងមិនអាចបដិសឲ្យលោកប្រយុទ្ធបន្តការដឹងងាប់ប្រទេសតទៀតបានទេបាទអញ្ចឹងទីទៅគេប្រកាសឲ្យបញ្ជាជនថៃដែលមិនបိတ်ចិត្តជាមួយលោកប្រយុទ្ធអរញ្ញចណោឆាចេញមកដេញលោកប្រយុទ្ធថ្ងៃស្អែកនេះនេះណាបាទអាលោកគិនិនគណៈវិធិរបស់គេ ਨੇ លោកអ្នកមើលអានេះខាងយុវជនណ៎ទៀតណាបាទ24មិថុនាអេឌិនបាទຕື່ນຕື່ນเช้ามา3ต่อภารกิจราษฎรឃើញថ្ងៃទី24ភ្ញាក់ទីប្រ ਹੀ មបន្តភារកិច្ចរបស់រាជ នៅទីក្រុងបាងកកម៉ោង5កន្លះព្រឹកដុតទានជੁੱតិធានអានប្រកាសនរាធានរាជ donor បាទនេះដុតទានពុយយកម៉ោង5ម៉ោង5ភ្លីរិសវានៅរងិតទេណាគេដុតទានដើម្បីអាននៅសេចក្តីប្រកាសរបស់ក្រមរបស់គេនៅអនុសាវរីប្រជាធិបតេយ្យអនុសាវរីប្រជាធិបតេយ្យទេណាកន្លែងនេះគេធ្លាប់ធ្វើហើយបាទដល់ម៉ោង10 ន <San> េះក្បួនរបស់គេប្រង្ហែទៅរដ្ឋសភាដើម្បីប្រគល់លិខិតបង្ហាញអពីចំហរបស់រាជពីព្រោះថ្ងៃនេះនិងថ្ងៃស្អែកនឹងសភាថៃកំពុងប្រជុំរំបីកែរដ្ឋធម្មនុញ្ញធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដូច្នេះពួកបាតកគេនឹងពួកអ្នកតវ៉ានឹង ក៏នឹងដើរពីអនុសាវរីប្រជាធិបតីរបស់ថៃហ្នឹងឈ្ពោះទៅរដ្ឋសភាក៏មិនជាតិដែរទេណាបាទឆ្ងាយដែរតែទៅធ្វើស្អែកហ្នឹងគេនឹងនឹងទៅយ៉ាងម៉េចអីយ៉ាងម៉េចឬក៏ខាងសនសុខរបស់បលិសរបស់ថៃនៅទីក្រុងបាងកកគេធ្វើយ៉ាងម៉េចបាទបាទនេះម៉ោង10ដែរទេណាដល់ម៉ោង17នេះម៉ោង17គេមកនេះ ย้ำខោរីករងរឿងរដ្ឋធម្មនុញ្ញមានន័យថាគេនឹងមកនិយាយមកថ្លែងពីរឿងរដ្ឋធម្មនុញ្ញរបស់គេនឹងទៀតអានេះនៅ Skywalk ឯកปฐมบัณបាទនេះជុំមក Skywalk នៅปฐมบัณវិញឃើញទេបាទកម្មវិធីរបស់គេនឹងគឺមកថ្ងៃស្អែកនឹងគឺតាំងពីម៉ោង5វៀតដែលជឿបាទថាវៀតមិនដាច់មាន ចេញទេស្អាតនឹងគឺគេចាប់ដាល់ពីម៉ោង5កន្លះព្រឺទៅតជាប់ទៅរហូតដល់10គេនាំគ្នាដើរជាក្បួនទៅរតសភាមករតសភារបស់ថៃនិយាយថាមក5ល្ងាច5រសៀលមកជួបវាស្កាយមកទំបានទៀត អាយស្កាយវត្តភូមិបាននឹងគឺមានជាកន្លែងដែលគេប្រមូលផ្តុំគ្នាបានច្រើនដោយសារអីដោយសារថាវាមានទឹកព្រើងក្រំដីវាមានអឺអឺមើលវាមានអីរបស់គេគឺខ័ណ្ឌដឹកទៅជូននឹងធ្វើដំណើរស្រួលដូច្នេះវារំពេញថាមានមនុស្សច្រើនដោយឡែកក្រមរុចាធិភោមព្រំផានបាទក្រមរុចាធិភោមព្រំផានក៏ដូចជាក្រុមដែលគេបានបាននេះនឹងបាទនីតិធម៌ឡំលឺ លំលឿននឹងក៏មកដែលលំលឿននឹងនីតថននឹងថ្លណាយដកខោនោះគឺជាក្រុមអោគ្រឿងថៃក្រុមអោគ្រឿងថៃដែលជាអ្នកជួយឲ្យ ਲੋ កប្រយុទ្ធចានជំងឺមានឱកាសធ្វើរត់បង្ហាញពួកដឹងគឺលោកប្រយុទ្ធនឹង CP ដែលស្ថាបពួកអោគ្រឿងថៃនឹងឯងអញ្ចឹងទេថ្ងៃស្អែកនេះក្រុមអោគ្រឿងថៃមួយចំនួនទៀតដែលទីណាជាបាក់នាយអោគ្រឿងមិនមែនអោគ្រឿងថៃ អឺទាំងអស់ដែលធ្លាប់ដែលធ្លាប់ដេញលោកសេរីយ៉ាងឡាកែធ្លាប់ដេញអឺលោកថាក់ស៊ីនឈិនវ័តអត់ទេមិនមែនទេណាបាទជាក្រុមរួយដែលបែកចេញពីលឿងតែអ្វីដែលដែលដែលយើងចាប់អារម្មណ៍ដោយសារថាក្រុមលឿងគឺជាក្រុមបើយើងមើលទៅគឺជាបកពួករបស់លោកប្រយុទ្ធចាននោះថាតែដល់ពេលដែលថាអាបកពួកខ្លួនមិនដេញដេញបកពួកឲ្យអានឹង វាដល់កម្រិតហើយទេណាបាទនឹងវាដល់អាចថាវាកម្ដៅវាវាវាខ្ទាស់ហើយម៉េចទេអញ្ចឹងទេស្អែកនេះគឺជាថ្ងៃមួយដ៏សំខាន់ហើយក៏ក្នុងនោះមានក្រុមផ្សេងៗទៀតមកពិខិតមកពិខិតអញ្ចឹងគេរំពឹងថានឹងមានការជួបរួមច្រើនតែសម្រាប់ក្រុមលោកចាត់តម្ភព្រំខណ្ឌបើតាមអ្នកវាតម្លាយ នេះគឺលោកអឺសម្បត្តិលោកសម្បត្តិគឺជាអតីតអ្នកតស៊ូអតីតអ្នកតស៊ូមួយរូបដែលធ្លាប់ប្រឆាំងបាទហើយក៏គាត់ខាងប្រជាធិបតេយ្យនេះសម្បត្តិប៊ុនអណងនេះណាបាទគាត់បានវាតម្លៃថា ជាវាតម្លៃពីក្រមដែលនឹងត្រូវមកធ្វើបាតកម្មនៃលោកប្រយុទ្ធស្អាតនេះថាតើនឹងមានចំនួនច្រើនបណ្ណាមកស្ដាប់លោកសម្បត្តិគាត់សំភ ih ជាមួយនឹងទូสุดท้ายគាត់បាននិយាយថាគុណិតនេះគឺតើហើយល្អហើយហើយធ្វើចំពីវេលាល្អទៀត និងពេលដែលប្រដ្ឋបាលលោកប្រយុទ្ធកំពុងតែវល់វល់នឹងរឿងវាក់សាំងធ្វើឲ្យប្រជាជនធុញប្រន់អមិនចាំពេលដែលសេដ្ឋកិច្ចកំពុងតែដបាបអញ្ចឹងការដែលប្រមូលគ្នារបស់ដេញលោកប្រយុទ្ធនឹងគឺរៀបចំកម្មវិធីបកម្មដើម្បីដេញលោកប្រយុទ្ធនឹងគឺត្រឹមត្រូវហើយវាចាំពេលវេលាហើយហើយគេគិតថាអញ្ចឹងអឺតើនឹងអាចមានអ្នកចូលរួមច្រើនដែរទេពីព្រោះសុទ្ធតែ អ្នកដែលធ្លាប់មានបົດពិសោធន៍មកក្នុងការរៀបចំបាតកម្មដូចជាលោកចក្រភពរំផានលោកវេរៈសំ្វង្ខិតជាដើមនោះបាទលោកសម្បត្តិគាត់បានលើកឡើងថាសម្រាប់គាត់គាត់ថាវាជាការចាត់ដារមួយតែប៉ុណ្ណោះហើយក៏មិនទាន់អាចធ្វើអីលោកប្រយុទ្ធបាននៅក្នុងមួយថ្ងៃពីរថ្ងៃឬក៏មួយខែពីរខែនឹងទៀតទេ ដោយសារអីបាននិយាយពីថ្ងៃស្អែកគាត់មើលឃើញថាក្រុមអារហោមដែលលោកចាក់ទុផនធ្លាប់បានដឹកនាំធ្លាប់បានរៀបចំឲ្យមានការតស៊ូពេញទីក្រុងបង្កកកាលពីប្រហែលឆ្នាំមុននិយាយគឺក្រុមកំហមពេញទីក្រុងបង្កកតែម្ដងនោះតែកឥឡូវនេះវាអត់នៅដូចនោះហើយគាត់និយាយថា from Abraham គាត់នៅបែកច្រានផ្នែកខ្លះនឹងទៅនៅជាមួយនឹងពួកយុវជនអ្នកពួកនិស្សិតក៏មានអំអំពូពូយាយយាយខ្លះនឹងទៅចេញមកជាមួយពួកនិស្សិតនឹងស្រាប់ពេលនោះដូច្នេះពួកនឹងស្អែកនេះបើពួកនិស្សិតគេចេញពួកនឹងគេនៅជាមួយពួកនិស្សិតហើយគេទៅជាមួយក្រុមនិស្សិតហើយហើយ អ new... ្នកដែលនៅសល់ក្រុមអាល់កាហមដែលនៅសល់តែមិនតាន់ធ្វើអីអានឹងអាចមកជាមួយលោកចក្រភពភពផាន់ស្អែកនេះក៏ប៉ុន្តែកុំភ្លេចថាលោកណាតវុតស្ខ្សែគឺអត់ចេញទេអត់ចេញទេលោកណាតវុតដៃគក់ស្ងាត់ឈឹងតែម្ដងអត់មានព័ត៌មានអីដែលថាលោកណាតវុតស្ខ្សែគឺកម្រើកឬក៏មានសកម្មភាពអីទេដូច្នេះអ្នកដែលនៅជាមួយគ្រប់ត្រូលលោកណាតវុតស្ខ្សែក៏មកផ្នែកទៀតដូច្នេះ ពីតម្លៃថាខាងអាវក្រហមដែលឆ្លកឃើញពីមុនក៏ហ ோம் ទៅបังកកដឹកនាំដោយលោកណាតុវុធនិងលោកចក្រភពភំផានតែស្អែកនេះប្រហែលជាមិនអាចមកដល់គាត់នឹងបានទេមានក្រុមណាមួយតែបំណក់មកជាមួយណាមួយតែបំណក់អានេះសម្រាប់លោកចក្រភពតែបាសួរលោកចក្រភពចក្រភពថាមកច្រានណាមកច្រានណាតែគេចាំមើលស្អែកតច្រានទឹកប្រកាសដែរឬក៏យ៉ាងណាពីព្រោះលោកចក្រភពក្រុមរបស់គាត់ គឺទៅមេនីក្រុមពួកនិសិទ្ធនាំគ្នាទៅរដ្ឋសភានឹងទៅឡប់មកវិញមកបឋមវានមក Skywalk អត់ទៅគណៈរដ្ឋមន្ត្រីវិមានរដ្ឋាភិបាលរបស់លោកប្រជាពលរដ្ឋណាស្អែកនេះបាទតែលោកច័ន្ទទុផនភំផាន់និងលោកនិតិធនដែលជាក្រុមបែកពីឲ្យលើកមកកន្ទុយរបស់ពួកឲ្យលើកកញ្ញាចော့ឲ្យនឹងថៃនេះទេណាកន្ទុយរបស់ពួកឲ្យលើកថៃ មួយចំនួននៃលោកសម្បត្តិក៏បានវាតម្លាយដែរថាពួកឲ្យលឿងក៏មិនមែនព្រះក្រុមដែលធំឬក៏មេធំធំដែលដូចលោកសន្ធិក្បាលជរូបសានតាដែលគេបានហៅវិមុននឹងឬក៏លោកសុធិធឿកសវណ្ណនោះទេមានតែលោកវីរៈសម្ファンគិតដែលមកជាមួយលោកចក្រភពហើយនោះប្រហែលជាមានឲ្យលឿងមួយចំនួនតូច មកជាមួយដែរតែសម្រាប់កន្ទុយរបស់ដែលគេមើលឃើញថាលឿងរឿងលឿងលឿងនោះគឺលោកមេតិធរ남เหลือนั้นប្រហែលជាមានក្រុមមួយចំនួនណានោះទេពីព្រោះថាពួកអាមរឿងដែលមើលត្រឹកឃើញថាជាក្រុមដែលធ្វើឲ្យលោកប្រយុទ្ធច័ន្ទវច្ឆាមានឱកាសធ្វើរត់បង្ហាបានជោគជ័យដោយសារពួកអាមរឿងគ្រប់គ្រងនោះ ក៏មានក្រុមឱឮនៅក្នុងហ្នឹងអភិជនឱឮថៃហ្នឹងមិនសមបាយចិត្តនឹងកាក់ដឹកនាំបរិយោជន៍ប្រពៃបច្ចុប្បន្ននេះដែរអញ្ចឹងទីគេរំពឹងថាក៏មានក្រុមនឹងមកតែក៏មិនមិនច្រើនដូចការទីលោកសន្ធិលឹមថងគុនដែលជាអ្នកដឹកនាំក្រុមឱឮកាលសម័យកាលនោះហើយក៏លោកមិតិធនក្រុមលើនេះក៏មិនមិនជាមនុស្សទី2ឬក៏ទី3នៅក្នុងសម័យប្រតិកម្មឱឮនោះដែរ គ <chat> ឺមនុស្សប្រហែលកកាជួរឥឡូវនេះប្រហែលជាទី30អញ្ចឹងគេមិនរំពឹងថានឹងអាចគៀងក្រឬក៏តាក់ទៀតក្រុមអោលឿនបានច្រើនដែរតែជឿថានឹងមានមកពួកអានលឿនដែលមិនពេញចិត្តជាមួយលោកប្រយុទ្ធចានវិជ្ជាក្នុងការតំណងមកព្រះបច្ចុប្បន្ននេះបាទអញ្ចឹងសរុបសេចក្តីមកស្អែកនេះបាទជាប្រវត្តិសាស្ត្រហើយដែលក្រុមតាវ៉ារបស់ ថៃនិសិតថៃនឹងគឺចេញមកពីមនរងាវតែម្ដងទៀតគឺម៉ោង5ម៉ោង5កន្លះព្រឺនឹងគឺពួកគេទៅដល់កន្លែងអឺប្រមុំដំរបស់គេហើយរួចហើយក៏គេបន្តទៅដល់ទីលំនៅទៀតអ្នកទេណាបាទទៅរដ្ឋសភាត្រឡប់រដ្ឋសភាមកប្រមុំដំគ្នានៅកន្លែងអឺ រ ਾਇ កទីផ្លឿនបាទកន្លែងអឺទីផ្លឿនក្របដីរបស់គេនោះដែលជាកន្លែងប្រជុំជនខាងច្រើននៅកន្លែងហ្នឹងគេធ្វើឲ្យមនុស្សងាយធ្វើដំណើរមកចូលរួមអញ្ចឹងទេទីកជ្រើសរើសទីតាំងនោះហើយប្រសិនបើថាកន្លែងហ្នឹងមនុស្សច្រើនគឺអាចធ្លាយនៅបំបែកគ្នាតរទៅទៀតហើយចាំមើលថាតើក្រុមដឹកនឹងបច្ចប់នៅពេលយកហ្នឹងហើយស្អែកតរទៀតឬក៏យ៉ាងណា បាទសម្រាប់លោកក្រុមលោកតេកសុផនភពផាន់ក៏ប្រកាសដែរថានឹងធ្វើតទៅទៀតនឹងធ្វើតទៅទៀតធ្វើតតែលោកប្រយុទ្ធច័ន្ទថាលីលែងចេញពីតម្លែងទេណាបាទដូច្នេះស្អែកនឹងយើងនឹងឃើញថាតើកំឡុងរបស់លោកច័ន្ទសុផនដែលជាស្វាចាស់នៅក្នុងការដឹកនាំតការបោវ៉ាបតកម្មអពរហម ពេញទីក្រុងបាងកកអីប្រមាណឆ្នាំមុននោះពី10ឆ្នាំមុនតើនឹងនៅជាស្វាចះក្នុងការដឹកនាំការតរានេះដើម្បីដេញលោកប្រយុទ្ធនេះមានគ្នាច្រើនដែរឬក៏យ៉ាងណាដោយឡែកកម្លាំងយុវជននិស្សិតរបស់ថៃដែលពីចុងឆ្នាំពើមិននេះធ្លាប់ប្រមូលគ្នាបានច្រើនហើយក្រោយមកប្រមូលមកទៀត មុនពួកគេចូលគុកចូលពន្ធនាគារក៏ឃើញថាកម្លាំងមិនសូវជាចូលរួមមកច្រើនហើយក៏ផ្អាកទៅបិសាពួកមេមេត្រកកម្មជននឹងជាប់ពន្ធនាគារឥឡូវនេះគេចេញមកវិញបិសាការធានានៅក្រៅគรมបដោះសំហើយក៏មានលក្ខខណ្ឌមានហត្ថលេខាដើម្បីគ្រប់តាមលក្ខខណ្ឌដែលតឡាកាបានផ្តល់ជូននោះហើយស្អែកនេះ មានពួកគេនឹងមកតើសមាជិកប្រព័ន្ធយោធារបស់ថៃនឹងធ្វើដោយមិននិចជាមួយនឹងពួកសកម្មជនដែលបានសັນយាជាមួយនឹងទូឡាការកឡុងមុននោះវិញច្រើនទីណាស្អាតនឹងនឹងឃើញមានអ្វីច្រើនកាត់ឡើងនៅក្រាទីក្រុមកកអំពីការតវ៉ាប៉ាតកម្ម ដែលប្រកាសដោយលោកចតុផនក៏ដូចជាក្រុមកតុយឲ្យលឿងក៏ដូចជាក្រុមនិសិដ្ឋដែលតែចេញមកពីពតុនេគាយល់ទេណាបាទអូខេនៅសពប្រហែលម៉ោងទៀតទេណាបើយើងរាប់ទៅ1 2 3 4បាទ6ម៉ោង7 8ម៉ោងថា9ម៉ោងទៀតចុះបាទ9ម៉ោងទៀតការប្រមូលផ្ដុំក្រុមតវ៉ារបស់និសិដ្ឋថៃនឹងចាប់ផ្ដើម នៅកណ្ដាលទីក្រុងបាងកកតែខ្ញុំបានបញ្ជាក់ថាពួកនោះភ័យពីប្រហៀមបានច្រើនគ្នាតិចទៀតម៉ោង5កន្លះព្រឹលពួកនិស្សិតហ្នឹងអាចនឹងដេកតែយើងអត់ធ្លាប់ដើរឃើញនៅទីណាតែខ្ញុំបានថាអត់ជាច្រើនតិចទៀតប្រហែលជានឹងអាចមាន100 200នាក់អីហ្នឹងដល់រាជពិធីទាំងទៅគំតែម៉ោង10គណាត់ម៉ោង10នាំគ្នាដើរទៅរដ្ឋសភាថៃពិរុទ្ធសភាប្រជុំថ្ងៃនេះឃើញស្អែក ដើម្បីធ្វើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញច្បាប់រដ្ឋធម្មនុញ្ញរបស់ប្រទេសគេនិយាយទេណាឲ្យលោកចក្រភពប្រផានមក4រុសៀនណាត់គ្នានៅមុខនៅមុខវិមានរដ្ឋាភិបាលដើម្បីរោគប្រយុទ្ធនៅទីនោះបាទអញ្ចឹងយើងមើលថាប្រមាណក្រុមនេះតើសន្និសក្ការក្រុមសន្និសក្ការរបស់គឺរបស់ទីក្រុងម៉ាកកូនឹងធ្វើអី ដ <ihaz violin beeping warfare> ែលណបាក់ជាបាទពងរថាតើមានពលរា民ស្ដីអំពីការត្រៀមសន្តិសុខនៅទីក្រុងបកកដែរឬក៏យ៉ាងណាខ <theirIZE> <home Meyer> <engoDIYutan labels> ្ញុំបាទពងរនៅទីណាបាទខ្ញុំគំណនាមានហើយពលរា民របស់គេរៀបចំយក container មកបិទមកបាំងអីហ្នឹងអាចទៅមានហើយគំតែមិនដឹងជា បានមានដែលទេនៅ YouTube ឬក៏ព័ត៌មានណាដូចជាអតតខើញនេះទៀតឃើញតែរឿងមីយ៉ាន់ម៉ានោះវិញ តែណេណះបាទអញ្ចឹងមានន័យថាគេកំពុងរៀបចំហើយក៏ពួកក្រុមអ្នកតាវ៉ានឹងក៏កំពុងត្រៀមខ្លួនរបស់ខ្លួនដែរដើម្បីនឹងមក5ភ្លឺមក5កន្លះភ្លឺនឹងនឹងមកប្រមូលក្រុមគ្នាមកជួបជុំគ្នានៅកន្លែងនៃគីណាត់គឺអនុសក្តិរីជាតបតៃរបស់គេនោះបាទតែចាំមើលតាពីព្រមមានពួកពិខែតចូលមកដែរបាទពិខែតចូលមកដែរហើយ ក្រមនឹងគឺ3ក្រមនេះគេនឹងដាច់ដាច់ពីគ្នានេះទេណាបាទនៅកន្លែងខុសៗគ្នាអញ្ចឹងទេកម្លាំងសន្តិសុខទីក្រុងបាក់ក្លោកនឹងគឺត្រូវប្រើកម្លាំងច្រើនណាស់ទៀតបាទដើម្បីទប់ស្កាត់នៅក្នុងអឺអ្នកតវ៉ាបាតុកម្មរបស់និស្សិតថៃក៏ដូចជាពលរដ្ឋជនថៃថ្ងៃស្អែកនេះនេះទេណាអូខេឥឡូវយើង